Hey. Xong rồi cũng sẽ chỉ thay vào một cái sự xaនៅ Python programming language ចឹងនៅក្នុងនេះខ្ញុំធ្វើការលើកយកនៅ order បាទដល់ហើយយើង so basically នៅក្នុង healthy action នេះដូចខ្ញុំបាននិយាយកាលពីអាចារ្យក៏ទៅវីដេអូខ្ញុំបាននិយាយដែរយើងបានបង្កើតនៅ table យើងបានបង្កើតនៅ varchar ក៏ប៉ុន្តែយើងអត់បានបង្កើតនៅ id ដែលជា integer មាននៅ primary key និង auto increment នេះអញ្ចឹងឥឡូវយើងបានបង្កើតហើយយ៉ាងណាមានលុបវាចោលឧទាហរណ៍ថាខ្ញុំធ្វើការ drop វាចោល remove នៅ column វាចោលបើអត់មានទេ click cell ធ្វើប៉ុណ្ណឹងបាទម្ដងទៀត refresh អត់មានទេបាទមានតែ varchar យើងមកបង្កើតធ្វើប៉ុណ្ណឹងយើងអត់បង្កើតយកបានបង្កើតនៅ id យើងអត់បង្កើតនៅ auto increment អ្វីដែលយើងត្រូវធ្វើបាទយើងចូលមកកាន់ script នៅក្នុង Python របស់យើងខ្ញុំធ្វើការលុបនៅ actual ជា command នេះចោលបាទយើងទៅធ្វើសេថ្មីអត់នៅក្នុងនេះផងដែរបាទគឺអ្វីយើងត្រូវធ្វើនៅក្នុង execute command នេះយើងបាននៅ single which is to quote កន្លែងនេះយើងនិយាយថា which is going to be alter បាទអក្សរធំ which is going to be alter table បាទដែលមានឈ្មោះថាខ្មែររបស់យើង which is going to be ខ្មែរពីព្រោះ alter នេះបើបកជាភាសាខ្មែររបស់យើងមានឈ្មោះថាផ្លាស់ប្ដូរវាថាកាលណាយើងនិយាយពីផ្លាស់ប្ដូរមានន័យថារបស់ហ្នឹងពីមុនយើងមានមកហើយប៉ុន្តែយើងផ្លាស់ប្ដូរវាលក្ខណៈមួយដូច upgrade បាទ alter table which is ខ្មែរនេះបើ which is ខ្មែរដែលជា table ដែលយើងបានបង្កើតនេះខ្មែរហើយបន្តមកទៀត follow ដល់យើង add នៅ which is column ដែលយើងនិយាយថាភាសាអក្សរធំនិយាយថា add column umn add column ហើយ column ដែលយើងត្រូវ add គឺមានឈ្មោះថា id follow ដោយ integer ដែលយើងមានដែល id នេះគឺជា integer is going to be int ហើយយើងនិយាយថា which is going to be auto increment ដែលនិយាយថា auto underscore increment ហើយចុងក្រោយគឺ which is going to be primary key បាទអូខេalter table ខ្មែរហើយយើងកន្លែងនេះបាទ alter table ខ្មែរនេះមានន័យថាវាធ្វើការផ្លាស់ប្ដូរនៅ table ខ្មែរនេះដោយវា add បាទនៅ column កន្លែងនេះ add នៅ column បាទ add នៅ column ថ្មីមួយទៀតដែលមានឈ្មោះថា id ដែលជា integer ហើយមាននៅគេមាននៅ auto increment ហើយនឹង primary key យល់ទេបងប្អូនអរគ្នាបាទតែប៉ុណ្្នឹងហើយអូខេឥឡូវនេះបើសិនខ្ញុំ execute នៅ khmer.python ឥឡូវបាទគេថា boom គេអត់មានការ៉ាស់វាអាចទៅសំណាងនិយាយចំខ្ញុំធ្វើវីដេអូអត់ការ៉ាស់អូខេឥឡូវនេះវាបង្កើតឲ្យយើងឲ្យបើវា add នៅ column ថ្មីយើងដែលជា id integer នេះចូលបើខ្ញុំបិទនៅ khmer.python ខ្ញុំចូលមកកាន់ hello excel ហើយខ្ញុំ click វា refresh លើគេថាខ្មែរឥឡូវយើងមាននៅ which is column ថ្មីមួយទៀតដែលនៅអង្គមនេះយើងមាននៅ primary key id ដែលជា integer ហើយយើងមាននៅ auto increment ឃើញតែល្អមែនតើឃើញតែ perfect យើងបានធ្វើត្រឹមត្រូវឃើញទេបាទហើយសារយើងពីមុនយើងមានតែ varchar ដែលជា name មួយឥឡូវយើងអាច add នៅ which is column បាទចូលហើយវាមិនមែនតែយើង add បានតែប៉ុណ្្នឹងទេយើងអាច add ផ្សេងចូលបានទៀតបាទជួយឧទាហរណ៍តែឥឡូវខ្ញុំចង់ add នៅ which is varchar មួយទៀតដែលមានឈ្មោះថា name បញ្ចូលមួយទៀតចុះកន្លែងនេះបាទកន្លែងនេះយើងធ្វើការលុបពី term integer នេះចោលបាទយើងលុបពី term integer នេះចោលដែល auto increment នេះលុបចោលលុបតាមប៉ុណ្ណឹងហើយបន្តមកទៀតគឺយើងនិយាយថា which is going to be order table ខ្មែរ add column ហើយ column នេះយើងត្រូវ add ឈ្មោះនេះនិយាយថា which is going to be name name អក្សរទូច name follow ដោយពាក្យថា varchar បាទ varchar parenthesis ហើយខ្ញុំនឹងដាក់ just going to be 255មកខាងក្នុងហ្នឹងបាទប៉ុណ្ណឹងអញ្ចឹងវាធ្វើការផ្លាស់ប្ដូរបាទនៅខ្មែរ table ម្ដងទៀតហើយវាធ្វើការ add នៅ column ថ្មីមួយទៀតដែលមានឈ្មោះថា name នេះបាទដែលមានឈ្មោះថា name ហ្នឹងហើយវាជា data type វាជា varchar ហើយចំនួនលេខរបស់វាគឺ255អរ
បើសិនខ្ញុំ execute run បើនៅ khmer.python ឥឡូវគឺថា boom អត់មាន error ហើយនៅពេលដែលខ្ញុំចូលមកកាន់ HLDXL ខ្ញុំ click refresh ឥឡូវគឺដែលយើងមាននៅបាទយើងមាននៅជាងនេះយើងមាននៅ column ថ្មីមួយទៀតដែលមានឈ្មោះថា name គេ name ឯងបាទ name data type which is varchar length size របស់វាគឺ255ហើយក៏ bla bla ទៅតាមនេះឯងបាទគឺជាការ add បាននៅ which is column ថ្មីដែលប្រើនៅ order នេះបាទនៅក្នុង which is Python